Ông quý chủ. Ông chúng tôi nhận ra bậc cao mặt tổ khi tham gia cả những sự kiện sản nhạc ca thời này ông nhận ra với sản nhạc ca sẽ đáp thực hiện cam sát sấy để miền hát dân niêm vì thi sĩ đại biểu mùi quan sai sự pi bẹ quan nâng với thi sát nông ca đẹp trong bản chi mua tham mấy nơi mua nhẹ chụp khum nơi bản ti sơn sọc so một phầy mùi đại cai giải lai thạ trạc làm sư một kết ông đã chiết bàn đẹp trong cật lòng mộc làm chỉ sạm là cá cả nhà chỉ sử hoang là gì cao vì thành phía vật miền ạ vật miền phía kia được nâng bậc cốt để ăn nhầm đẹp có hẳn chưa nhà cho luôn được nông cảnh tầm là cá nó sạm là cá thay ní xong group lô vật thiên xong rạp sạm là cá nơi thay ní cả là mình chỉ cắt xong qua khơi thẻ group phía kia từng ó nơi riêng cái đây ní miền vật miền đây lại lượng nôn chía miền vật miền ở bên tốc không khương hàng gram xa sạm là cá ní đây lô na xong lại băng sắt miền vật miền đẹp to bị bên tốc sạm là cá nơi thay ní ទីកលះបងសិតរបស់លោកនួនជាបានប្រកល់ដល់កលាវិញ្ជីរួចហើយសាក់សៃដែលត្រូវមកប្រសខិកម្មនៅថ្ងៃនេះមានរហស្សនាម សាក់សៃបានធ្វើសម្បត្តិនៅចំពោះមុខលោកតាដំបងដៃរួចហើយកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2016សាក់សៃនៅមន្ត្រីច្បាប់នៃការិយាល័យសហជីវកម្មសឹកអង្គេតមានវត្តមាននៅបន្ទប់រងចាំរងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណលោកវិធានអរគុណកញ្ញាជាសិរហងជាដំបងនេះអង្គជំរះសម្រាប់លើសំណើសុំរបស់ជនជាប់ចោតនួនជាជំនន់សិន អង្គជំនុំជម្រះបានទទួលលិខិតសំលះបងសិទ្ធចូលរួមសកម្មភាពនៅក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី9ខែមករាឆ្នាំ2017ដែលបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនៅថ្ងៃខាងមុខក៏មានប្រសិទ្ធភាពរួមសំលះបងសិទ្ធចូលរួមនិងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី9ខែមករាឆ្
ដែលមានអំណាចបកស្រាយថាជាការលះបង់សិទ្ធិរបស់ខ្លួនក្នុងការកាត់សេចក្តីដែលយុតិធធឬក៏សិទ្ធិក្នុងការចំទាស់ទៅនឹងផោះតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសំណាក់ការឬខ្លួនឡើយបានឃើញកំណត់ហេតុវិនិច្ឆ័យសុខភាពជូនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពីនិត្យព្យាបាលថែទាំសុខភាពជូនជាប់ចោតនៅអបតកចុះថ្ងៃទី9ខែមករាឆ្នាំ2017បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជាន
ដែលបានផ្ដល់អនុសាសន៍ថាសូមអោយអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដំណើរកិច្ចដំណើរការសន្តិការពីបន្ទប់មួយថាត់ក្រោមសាសន្តិការនេះផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃប្រធានប៉ែ 65
But I so today look straight say, I thought look straight to more. Susray look to Gram and Anjurun Brian Yamchmo Han Sotini. But Okun Han Sotini, look like out and I catch him now. Ning Kyum got nothing at the pram, Kai Makarai, Cham upon Bundoy Pats of Boon. Ta tigalai ngam nao ta palo srei nơi tigalai na da? Nien khiom kat nơi sang kat lịch bay krong Phnom Penh. Cho ti lum nơi sop thangai palo srei ro nơi tigalai na? Nien khiom nơi sang kat bang salang khan tu ko krong Phnom Penh. Hey, lu srei ធ្វើការងារអីដែរថតថ្ងៃនេះឬក៏ប្រកបមុខរបរអីដែរថតថ្ងៃនេះនាងខ្ញុំជាអតីតអ្នកវិភាកនៅការិយាល័យសហជាក្រុមសិស្សអង្គការសពថ្ងៃនៅទំនេរបាទអរគុណហើយឪពុកបង្កើតរបស់លោកស្រីឈ្មោះអីហើយម្ដាយបង្កើតរបស់លោកស្រីឈ្មោះអីឪពុករបស់នាងខ្ញុំឈ្មោះហិនសុខុមគាត់ស្លាប់ហើយ មកដល់នាងខ្ញុំឈ្មោះប្រាក់អេងគាត់នៅផ្ទះលោកស្រីមានប្តីហើយនៅហើយមានប្តីលោកស្រីឈ្មោះអីហើយមានកូនប្រមាណអ្នកគ្រូសាររបស់នាងខ្ញុំឈ្មោះឡុងមុនលុចហើយនាងខ្ញុំមានកូនម្នាក់កូនប្រុសបាទអរគុណហើយតាមរបាយការណ៍អក្រមជីសំណាកការបាញ់មិញនេះថាតាមសមត្ថភាពដែលលោកស្រីដឹងគឺលោកស្រីមិនមានជាប់ចំណងញាតិលោហិតឬញាតិពុនជាមួយនឹងជនជាប់ចោតតាំងពីរូបលោកនួនជានៅលើខេត្តសំផនក៏ដូចជាបុគ្គលទាំងឡាយត្រូវបានទទួលយ
ចំពោះអ្នកតាដបងដែកកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2016កន្លងមករួចហើយតើត្រឹមត្រូវដែរទេ ចា លោកប្រធានត្រឹមត្រូវ បាទតទៅនេះយើងប្រាប់អំពីសិទ្ធិ មកពិសិដ្ឋនឹងករណីកិច្ចក្នុងឋានៈជាសាក់សីនៅក្នុងកិច្ចដំណើរការសហនការលោកហ៊ុនសូនីក្នុងឋានៈជាសាក់សីលោកត្រីមានសិទ្ធិក្នុងការធ្វើលោកត្រីមានសិទ្ធិមិនធ្វើតែការបញ្ឆាំងខ្លួនឯងហើយមិនឆ្លើយតបទៅនឹងសំណួរឬក៏របស់ភាគីរាជក្រមដែលសួរដែលអាចនាំឲ្យ ខុសទៅនឹងលក្ខខណ្ឌកំណត់ដោយសហគមន៍ធ្វើអន្តរជាតិដែលបានជួនដំណឹងដល់អង្គជនជំនះនិងភាគីរួចហើយឯកសារ E4 46/6ចុច1ហើយនិង E4 46/3អំពីករណីកិច្ចក្នុងឋានៈជាសាក់សីលោកត្រីឆ្លើយតបទៅនឹងរាល់សំណួរទាំងឡាយដែលភាគីរាជក្រមនៃអង្គជំនះសួរចំពោះលោកស្រីលើកឡើងតែសំណួរណាដែលនាំឲ្យចម្លើយតបដាក់វិរុទ្ធភាពលើខ្លួនឯងឬចម្លើយនោះនាំឲ្យរំលោភលើលក្ខខណ្ឌដែលបានកំណត់ដោយសហគមន៍ធ្វើអន្តរជាតិឯកសារ E4 46/1ហើយក្នុងឋានៈជាសាក់សីត្រូវតែឆ្លើយតែការណាដែលពិតដែលលោកស្រីបានធ្វើបានដឹងបានឃើញហើយនឹងមានបទពិសោធន៍ក្នុងការងារចងក្រងឯកសារធ្វើបញ្ជីថ្មីជនរងគ្រោះឬក៏អ្នកដែលជាប់ឃុំនៅមន្ទីរសន្តិសុខស21ដែលពាក់ព័ន្ធនឹងសំណួរភាគីរាជក្រមនៃអង្គជំនះសួរចំពោះលោកស្រីហើយលោកស្រីហិនធូនីចក្រមសិស្សបង្កេតអន្តរជាតិបានដាក់លក្ខខណ្ឌលើការផ្ដល់តខៃកម្មរបស់លោកស្រីដើម្បីការពារនៅភាពសម្ងាត់នៃកិច្ច សិស្សបង្កេតដែលកំពុងដំណើរការតើលោកត្រីដឹងនឹងយល់អំពីលក្ខខណ្ឌទាំងនេះដែរឬទេ អាចារ្យលោកប្រធានខ្ញុំយល់ពីលក្ខខណ្ឌទាំងអស់នេះ
ប៉ះអរគុណហើយតទៅទៀតនេះសូមសួរទៅមន្ត្រីច្បាប់របស់អង្គរបស់សហជក្រមសឹមកេតអន្តរជាតិហើយតើមន្ត្រីច្បាប់នោះលោកត្រីឬក៏កញ្ញាឈ្មោះអីដែរ I'm Miss Priyanka Chitwa. Khnyom chmu Priyanka. I'm the officer of the OCIJ. Khnyom chea mantrei chbab robo karyalay sachakram Somket. Okon hai lok srey riep ka nae re ko neu liu. I apologize Somapheta. I didn't quite follow your first question. I'm married. Thiên ở khi nhóm sẽ làm bằng tâm, bởi tại khi nhóm xong trở lại cho cứ khác khi nhóm nơi ở khi nhóm miền cổ xa hỏi. Bà ốc quân hay xong bệnh trịa, xài cho thầm mây làng vĩnh, vua phía kỳ nâng xa thiên đại chân thà nẹ làng quân khắp bè, xã xấy cứ cành cư lúc xây bình giá ca chi rà má chi mần trầy xe bắp, đại cử phùng bồng bình ca nghe nơi cài cho lại tạc làm thương kết, ổn trại chiên. Hay cả nhà nâng miền sức từ chấm toa thân nâng thùng đuôn là mỗi đại quật dù khởi thái mình xóm rúng nông ca ao xã xây cho lại tốp để nóm ao phạp bò đọc cách sự thua đại cập bông đồng nà ca hay lúc xảy có bàn dù lòng bì lạc hắn đại bàn cầm nọt đại thạ chắc làm thường kết ổn trại chiệt đấy lúc xảy hân sổ thiên ní ông dùm rạp bàn tự tuôn xâm nào bì lúc xảy tam lý ông gặp hiếp công bì xã xây nâng nạy chìm nín ថាលោកត្រីបានស្នើសុំប្រើប្រាស់កុំព្យូទ័រក្នុងការក្រុមឡងពេលដែលលោកត្រីផ្ដល់ទៅខៃកម្មដើម្បីឲ្យការយោងទៅលើបញ្ជីឯកសារអិចសែលនៃបញ្ជីឈ្មោះអ្នកជាប់ឃុំឃាំងនៅមន្ទីរសន្តិសុខស.21ដែលរៀបចំឡើងដោយការិយាល័យថ្នាក់ក្រុមធ្វើមកេតហើយអង្គជំរះបានស្ដាប់មតិយោបល់របស់ភាគីលើនីតិវិធីនេះការថ្ងៃទី15ខែធ្នូឆ្នាំ2006ហើយមិនមានភាគីណាមួយជំទាស់ឡើយ ហើយដូច្នេះអង្គជំរះអនុញ្ញាតឲ្យលោកស្រីប្រើប្រាស់កុំព្យូទ័រដែលនៅទល់មុខលោកស្រីនៅក្នុងបន្ទប់សំណាកានេះអង្គជំរះសូមបញ្ជាក់ដល់លោកស្រីថាក្នុងការប្រើប្រាស់កុំព្យូទ័រដែលនៅទល់មុខលោកស្រីនេះអង្គជំរះនឹងអនុញ្ញាតឲ្យលោកស្រីអាចប្រើប្រាស់តែបញ្ជីឯកសារពីរបំណងទី1គឺបញ្ជី Excel នៃបញ្ជីថ្មីនៃឈ្មោះអ្នកជាប់ឃុំនៅមន្ទីរសន្តិសុខស.21ដែលបានរៀបចំឡើងដោយការិយាល័យសកលភូមិកេត ហើយទី2គឺបញ្ជី Excel នៃឯកសារដែលបានប្រើប្រាស់ក្នុងការបង្កើតបញ្ជីថ្មីនៃអ្នកជាប់ឃុំនៅមន្ទីរស.21នោះហើយឯកសារ Excel នេះអង្គជំរះបានបញ្ចូលបានបញ្ជូនទៅភាគីរួចហើយកាលពីរសៀលថ្ងៃសុក្រទី 6 ខែមករាឆ្នាំ 2017ហើយឯកសារទាំងនេះអង្គជំរះក៏បានដាក់បញ្ចូលទៅក្នុងទៅលើអេក្រង់កុំព្យូទ័រនៅទល់មុខលោកត្រីនេះរួចហើយ ឯកសារទាំងពីរប្រភេទនេះគឺជាគឺមានលេខ E 302 963.2និង E 303.3ហើយនៅពេលណាដែលលោកស្រីឆ្លើយតបនឹងសំណួរដែលតម្រូវឲ្យលោកស្រីយោងទៅលើបញ្ជីឯកសារ របស់លោកស្រីបានតាមយ៉ាងទៀតសូមលោកស្រីបញ្ជាក់លេខរបស់សំណុំរឿងសូន02គឺលេខ E3របស់ឯកសារនីមួយៗផងប្រសិនបើមានហើយក្នុងការតាំងសំណួរនេះដល់ចំពោះសាក់សៃរូបនេះអនុវត្តតាមបទបញ្ញត្តិនៃវិធានការ61ស្ទួននៃវិធានផ្ទៃក្នុងអង្គជំរះផ្ដល់ឬការជូនទៅសហមិត្តភាពការពីក្តីនួនជាសួររិញដល់សាក់សៃរូបនេះមុនភាគីដទៃទៀតនៅរឿងក្តីហើយមិត្តភាពទាំងពីរក្រុមគឺមានពីរវគ្គ Thank you, Mr. President. Good morning, Your Honours. Som akon lo patien som chumrip su lo lo sray chakram som chumrip su lo sray sa say. I'll be asking you some questions. This morning, part of the second session. I would like to start
chưa đồng bộ khi nhóm sống chạp đàm xua ẩm bì xâm nua môi chụp nguồn để tương tự nâng bộ vọt rộng bộ lục sợi. Thà lục sợi ai bắt đập ông chụp đông chụm rẻ bàn tế. Thà lục sợi bàn sạc xa ẩm bì ở vầy đáy hãy xảy nhà bắt trong cài đại lục sợi bàn tật tuôn nâng chia xảy nhà bắt ở vầy đáy. Xong chụm rẻ ông chụm đông chụm rẻ nhưng khi nhóm riêng nơi và chấp các sự sao này chấp bắp nơi sờ là nơi sờ coi chia lại nít tết sao phum nít tết sao phum mến nít tết sao nâng bị chia sao xây tật gạch nơi chín năm pi pon làm mồi. Thank you. What were you or what are your professional experiences before you were hired by the office of the Bond Investigation Commission? Niang khnyom chi buk lak chop ke sanya nei mochea mdo exa Kamchea hai niang khnyom thua nei knong kumrong chumron kumrong muoy da mien chmua tha kumrong chumrong a mien ka tatu khos trou nei knong mochea mdo exa Kamchea hai nang batop ma tiet keu niang khnyom thoe knong kumrong neu keu niang khnyom thoe ka srao chrieu te leu thoe ka bot samphies chmuoy nang ataita nè đại ruộng riêng mình chỉ vận nơi sao mày cày được bốc mày gom chiếm xét cam mà bị bạc mày gom nơi tu tiền bật đấy hay bắt tao mà tiết bàn riêng khi nhom chập đàm chỗ nơi khnông cài giờ lại hạ sao cầm sợ bung kết này khang bị phịa khnông cầm bị phịa chả. How long in total have you been working for DC Camp? Ta lúc xảy ra thuốc ca ở mấy chấm đời ai kia xa Campuchia nó dập bê bởi màn chân áp môn bê lúc xảy ra thuốc ca nơi khả năng ca trả lại xa chắc đóng sớm kết. Nhưng khi nhóm chấp đoàn thuốc ca nơi mấy chấm đời xa Campuchia tăng bị chân áp bì bọn bốn rồi hốt đó chân áp bì bọn đập bì. Và tốt mà tiết, nhưng khi nhóm bàn mọc thuốc ca nơi ca trả lại xa chắc đóng sớm kết chấp này kháng công bậc xa ở trên nẹ. Tiếp bậc xa phần này bị phía bì chân áp ឆ្នាំ 2014 ដល់ ឆ្នាំ 2016 ចា and have you been hired by the OCIJ to work exclusively តើលោកស្រីត្រូវបានការិយាល័យសហជក្រមស៊ើបអង្កេតជ្រើសរើសឲ្យមកបំពេញការងារតែទៅលើបញ្ជីគឺបញ្ជីដែលយើងនឹងជជែកគ្នានៅពេលបន្តិចទៀតនេះគឺតើធ្វើការទៅលើការងារនឹងមែនទេនៅក្នុងកំឡុងពេលធ្វើបញ្ជីកាក់របស់បញ្ជីស21របស់សហជាក្រុមសង្កេតនេះគឺនាងខ្ញុំគឺធ្វើតែបញ្ជីនឹងទេមានទូនេតិជាទីប្រឹក្សាផ្នែកវិភាគនៅក្នុងនឹងហើយគឺនាងខ្ញុំធ្វើតែបញ្ជីទេអត់មានពាក់ព័ន្ធនឹងអីផ្សេងទៀតទេ Is it correct if I say that your work for the OCIJ list is done exclusively in cases 3 and 4? បញ្ជីរបស់ខាងការិយាល័យសហជីវកម្មសំកិតគឺផ្ដោតតែទៅលើសំណុំរឿង003និង004ទេអញ្ចឹងមែនទេនាងខ្ញុំធ្វើតែបញ្ជីស21ហើយបញ្ជីចានាងខ្ញុំធ្វើតែបញ្ជីនឹងទេហើយso you don't know if you're working in the cases 3 and 4ចឹងបានន័យថាលោកស្រីមិនដឹងថាលោកស្រីធ្វើការសំណុំរឿង0304ទេមែនទេអូខេ I see you had some ខ្ញុំឃើញថាលោកស្រីកំពុងពិភាក្សាជាមួយមន្ត្រីច្បាប់ Your work as an analyst was that exclusively in case តើការងាររបស់លោកស្រីក្នុងនាមជាអ្នកវិភាគហ្នឹងគឺវិភាគតែទៅលើសំណុំរឿង03និង04ទេតើមែនទេនាងខ្ញុំវិភាគជាមួយវិភាគសាជាមួយមន្ត្រីច្បាប់របស់នាងខ្ញុំដោយសារតែបញ្ជីរបស់នាងខ្ញុំធ្វើនេះគឺសម្រាប់តែករណី03និង04
គឺជាគោលបំណងពីដំបូងដែលនាងខ្ញុំចូលមកការិយាល័យសហជីវក្រមសុខអង្គទេអញ្ចឹងនាងខ្ញុំធ្វើតែបញ្ជីទេគឺអត់មានពាក់ព័ន្ធជាមួយនឹងអ្វីផ្សេងទៀតទេAnd would it be fair to say that you are exclusively answerable to the international investigating judge and not to the national? លោកស្រីគឺធ្វើការទទួលខុសត្រូវជាមួយសហជីវក្រមស៊ើបអង្កេតអន្តរជាតិគឺមិនមែនទទួលខុសត្រូវជាមួយនឹងសហជីវក្រមស៊ើបអង្កេតជាតិទេតើអញ្ចឹងមែនទេនាងខ្ញុំធ្វើការឲ្យការិយាល័យសហជីវក្រមស៊ើបអង្កេតអន្តរជាតិThank you. អរគុណលោកស្រី Now let me move to the methodology. ហើយនេះខ្ញុំនឹងពិភាក្សាអំពីវិធីសាស្ត្រស្រាវជ្រាវគឺនៅក្នុងចំណុចទូទៅជាដំបូងសិនតើលោកស្រីអាចប្រាប់អង្គជំនុំជម្រះបានទេថាតើមានមនុស្សប៉ុន្មានអ្នកដែលធ្វើការជាមួយលោកស្រីនៅក្នុងការរៀបចំបញ្ជីហ្នឹងឬមួយក៏មានតែលោកស្រីម្នាក់ទេដែលធ្វើការក្នុងការប្រមូលចងក្រងបញ្ជីទាំងអស់នោះនឹងខ្ញុំធ្វើបញ្ជីនេះគឺក្រោមការក្រោមយោបល់ពីចៅពីប្រធានក្រុមរបស់នាងខ្ញុំគាត់ឈ្មោះហីរ៉ូតូហ្វូជីវ៉ារ៉ាហើយគាត់ជាប្រធានក្រុមផ្នែកវិភាគនៅពេលដែលនាងខ្ញុំកំពុងតែធ្វើការហើយគាត់ជាអ្នករៀបចំឯកសារប្រមូលចងក្រងហើយនាងខ្ញុំជាអ្នកធ្វើអញ្ចឹងបានន័យថាមានតែគាត់និងខ្ញុំតែពីរអ្នកទេindeed that was my next question កាប់តែលោកស្រីឆ្លើយនៅសំណួរទី2របស់ខ្ញុំរួចទៅហើយនៅក្នុងអនុសារណៈរបស់របស់ការិយាល័យសហជីវក្រមស៊ើបអង្កេតបុគ្គលម្នាក់ឈ្មោះ Hiroto Fujiwara បាននិយាយថាជាប្រធានក្រុមវិភាគគឺឯកសារ A3/93.1 did heWhat was he actively involved in the selection of documents in the compiling of the list or was his role more supervisory role? ពលមោផ្ដុំចងក្រងឯកសារឬមួយក៏គាត់មានតួនាទីជាប្រធានគឺគ្រាន់តែពិនិត្យមើលជារួមតែប៉ុណ្ណោះទេលោក Fujiwara គាត់មានតួនាទីគ្រាន់តែប្រមូលឯកសារបើន័យថាប្រមូលលិខិតបញ្ជីលិខិតពី DC Cam ពីទួស្លាយឬពីកន្លែងណាដែលគាត់មាននៅក្នុង case file ហើយខ្ញុំមិនអាចលុកចូលក្នុង case file បានអញ្ចឹងគាត់ជាអ្នកប្រមូលហើយខ្ញុំជាអ្នកធ្វើដោយផ្ទាល់ខ្លួន I will move to this shortly ខ្ញុំនឹងបន្តសួរលោកស្រីអំពីចំណុចនេះនៅពេលបន្តិចទៀតនេះប៉ុន្តែឥឡូវនេះខ្ញុំចង់សួរអំពីលោក Fujiwara បន្តprofessional or academic លោកស្រីដឹងថាតើគាត់មានប្រវត្តិការសិក្សាឬក៏ប្រវត្តិបទពិសោធន៍ការងារយ៉ាងដូចម្តេចដែរតាមដែលនាងខ្ញុំដឹងពេលដែលខ្ញុំមកធ្វើការនៅការិយាល័យសហប្រតិជាសហជាក្រមស៊ើបអង្កេតផ្នែកខាងវិភាគគឺគាត់ជាប្រធានក្រុមផ្នែកខាងវិភាគអញ្ចឹងក្រៅពីនេះគឺនាងខ្ញុំអត់បានដឹងទេone last question about him do you know if he សំណួរចុងក្រោយអំពីលោក Fujiwara តើលោកស្រីដឹងទេថាតើគាត់ចេះអានឬក៏សរសេរភាសាខ្មែរទេតាមអ្វីដែលនាងខ្ញុំធ្លាប់ធ្វើការជាមួយគាត់គឺគាត់អត់ចេះភាសាខ្មែរទេYou briefly indicated this already. លោកបានលោកស្រីបានបញ្ជាក់រួចទៅហើយមុននេះបន្តឥឡូវនេះខ្ញុំចង់ឲ្យលោកស្រីបញ្ជាក់ឲ្យបានលម្អិតបន្ថែមទៀតតើលោកស្រីប្រាប់បានទេថា Where the documents that you តើឯកសារ examined or ដែលលោកស្រីពិនិត្យហើយនឹងជ្រើសរើសនឹង Where they were coming from? តើឯកសារទាំងអស់នោះគឺទទួលបានមកពីទីកន្លែងណាដែរឯកសារដែលនាងខ្ញុំពិនិត្យមុននឹងយកមកដាក់នៅក្នុងបញ្ជីរបស់នាងខ្ញុំនេះគឺមកពីមជ្ឈមណ្ឌលឯកសារកម្ពុជានិង
និងសារមន្ត្រីទូស្លែង Are these the only two sources of origin of the documents that you examined? តើលោកស្រីប្រមូលឯកសារមកពីប្រភពតែពីរនេះទេមែនទេនៅក្នុងបញ្ជីរបស់នាងខ្ញុំមានតែពីរនេះទេដែលជាប្រភពចេញពីនៅក្នុងលិខិតរបស់នាងខ្ញុំមានតែប្រភពតែពីរនេះទេ Just to be 100% sure you say main sources ba luk srei ni jie tha prophop chambong pantae ta ve aach mien prophop phsein te but just to be 100% sure nambai ai chba 100% nung keu tha the sole sources of prophop the 13,383 documents were the archives of the Tuulslang Museum គឺឯកសារ 13,383 ហ្នឹងគឺមានប្រភពមកតែពីមជ្ឈមណ្ឌលឯកសារកម្ពុជានិងសារមន្ទីរទួលស្លែងទេអញ្ចឹងមែនទេចាស់ត្រឹមត្រូវហើយគឺមានតែពីរហ្នឹងទេDid you yourselfgo to Tuulslang or DC Cam or ta luk srei chok te dal those 13,000 Tuulslang te dal mechem mdo aikasa Kambodia rui muay ko luk srei te tuul aikasa 13,383 nang doy te ke yeung mok oy tuk no leut tuk luk srei ro ko riep cham te knong computer luk srei tuk chmun ta luk srei chok te ptoa ro ko luk srei te tu ban pi ke banto ជាដំបូងគឺប្រធានក្រុមរបស់នាងខ្ញុំគាត់បានបកគលបជីលីសគឺបានន័យថាបជីលីសគាត់ដែលគាត់ collect ពីមជ្ឈមណ្ឌលឯកសារកម្ពុជាតាមមជ្ឈមណ្ឌលឯកសារកម្ពុជាតាមរយៈ website ហើយគាត់មានលីសមួយដែលគាត់ request ទៅមជ្ឈមណ្ឌលឯកសារកម្ពុជាដើម្បីយកឯកសារហ្នឹងយកមកប្រើប្រាស់បន្ទាប់ពីនាងខ្ញុំធ្វើមើលលីសហ្នឹងហើយគឺនាងខ្ញុំធ្វើទៅតាម document មួយមួយហ្នឹងអញ្ចឹងបានន័យថាមានតែសោះតែពីរហ្នឹងទេដែលនាងខ្ញុំយកមកហើយនាងខ្ញុំមិនអាចជាទូទៅគឺនាងខ្ញុំអត់មានលទ្ធភាពក្នុងការចុះទៅផ្ទាល់ទេសម្រាប់មជ្ឈមណ្ឌលឯកសារកម្ពុជាដែលគាត់ប្រមូលឯកសារហ្នឹងពេលខ្លះឯកសារខ្លះមាននៅក្នុង SMD រួចហើយអញ្ចឹងនាងខ្ញុំត្រង់តែជាអ្នកមើលទៅលើឯកសារដែលធ្វើទៅតាមបញ្ជីដែលគាត់បានបង្គោលឲ្យតែបញ្ជីហ្នឹងវាមានលក្ខណៈជាយើងយកតែអ្នកទុះបញ្ជីអ្នកទុះចូលហើយបន្តមកទៀតគឺនាងខ្ញុំបានទៅទូស្លែងនៅពេលចុងក្រោយ step លើកចុងក្រោយនេះគឺនៅក្នុងប្រហែលជាខែ2ខែ3ហ្នឹងនាងខ្ញុំបានចុះទៅទូស្លែងផ្ទាល់ដើម្បីពិនិត្យមើលឯកសារមួយចំនួនដើម្បីបញ្ចូលនៅក្នុងបញ្ជីរបស់នាងខ្ញុំដែលមានការខ្វះចន្លោះខែពីហ្នឹងគឺអត់មានទេDid youOr did Mr. Fujiwari ta luk srei de ko luk Fujiwara nung keu ban tae yo aikasa chbab dam de tuol yo mau ka jalai sachakram seu bangket da riteh keu ban nei tha te yok de ptoal pe mechamdol aikasa Kampuchea rue ko pi tu slai yok mok ptoal da riteh che tu teu kot ជាប្រធានក្រុមផ្នែកវិភាគអញ្ចឹងគាត់មានទុននាទីមួយគឺប្រម៉ែប្រមូលឯកសារទាំងអស់ហ្នឹងមិនថានៅ DC Cam ឬក៏នៅខាងទូស្លាយឬក៏នៅកន្លែងណាផ្សេងហើយពួកខ្ញុំមានជាក្រុមអញ្ចឹងមិនមែនខ្ញុំចោះទៅផ្ទាល់ក៏មានគាត់នឹងដឹកនាំក្នុងក្រុមហើយនឹងសមាជិកក្រុមទៅជាមួយគ្នាអញ្ចឹងគាត់ជាអ្នកប្រម៉ែប្រមូលឯកសារទាំងអស់សម្រាប់កាយឡ័យរបស់នាងសម្រាប់លីសរបស់នាងខ្ញុំដើម្បីឲ្យនាងខ្ញុំអាចមើលមើលវាបាន I understand but just to be very ខ្ញុំ precise, you use the word, ខ្ញុំចង់ឲ្យច្បាស់ខ្ញុំសួរលោកស្រីប្រាប់ពាក្យថាប្រមូល simply mean digitally transferring តើតើវាមានន័យថាគេបញ្ជូនទិន្នន័យតាម digital ពីមជ្ឈមណ្ឌលឯកសារកម្ពុជាតាមប្រព័ន្ធ digital មកខាង
Kajalai Sajikram Sum Ket Mente. Chupu Panhani Nixium Oddang. Pui Quat Chinet Vu. Let me try one more time. Did you ever have physically in your hands the original S21 document? Thank you. So Malcolm looks right. Madam Witness, do you know or has maybe Mr. Fujiwara told you at at Tool Slang or DC Cam some sort of register would be available that would allow your team to understand the chain of custody. Where DC Cam or Tool Slang subsequently had their documents from. Tục đại cái sao rồi cả dạng mấy cái niềng chậm ọt đắng phần tái dùng từ tam bọt bị sọt từ từ lưỡi lý niềng chậm đắng thả ai cái sao nít chị ai cái sao đó bỏ sao mấy không ai cả hóm được cả mình mềm hay niềng chậm sâu chậm riệp ông chậm riệp tha niềng chậm prau bịa pì tí muối ai cái sao mau pì sạm tí tuốt lái tí muối muối tiết cái ai cái sao mau pì xong phải muối mà nên tha bảo sân chị ai cái sao nắng mau pì sạm tí tuốt lái cứ chị bốc lực là bỏ sạm tí nắng quạt chị nè thưa cái roi chân mà phun bồi chất sập phồng buồn Madam Witness, was there any sort of process within your team available to verify the authenticity of the documents. Or do you assume that since these documents were coming from DC Cam or Tool Slang archives, How did you make sure that the documents that you were analyzing was actually from S21? Chưa thứ tới ai cả xa sau một hai muối hay nâng ai cả xa xây họ bị sau một hai muối dương miên tùm rụng và xâm rạp niên khi chúng tôi buồn niên khi chúng tôi tại bản trí nè tổ chầu chẳng niên khi chúng anh mở đăng thà đặc biệt này ca thơ nâng đặc biệt này ca cho mua khẩn lâm này ca cho mua đặc biệt thai hay nâng chuẩn cá miên ai sẽ nhé vì nè đại tổ tu châu tiện chẳng niên khi chúng anh đăng thà bản trí ní cứ mau bị nà bạn tái đo pe xua nhom trắng nhom đắng chay thay giống mệt đo bà hàng bà chi với nhom ạch gặp nghi xua chiềng I will get to specific documents what was your team's proof
តើក្រុមរបស់លោកស្រីធ្វើយ៉ាងណាដើម្បីបង្ហាញថាឯកសារដែលលោកស្រីវិភាគហ្នឹងគឺជាឯកសារមកពីស21មិនមែនជាឯកសារមកពីមជ្ឈមណ្ឌលឯកសារកម្ពុជាឬក៏ទួលស្លែងដូច្នេះខ្ញុំចង់សួរថាតើលោកស្រីធ្វើយ៉ាងណាដើម្បីបង្ហាញថាឯកសារហ្នឹងគឺជាឯកសារសល់ពីសម័យនោះគឺជាឯកសារមកពីស21សម្រាប់ក្រុមនាងខ្ញុំនាងឯកសារទាំងអស់គឺក្រុមនាងខ្ញុំជាមួយនឹងលោកប្រធានរបស់ប្រធានក្រុមនាងខ្ញុំជាអ្នកប្រមូលតើនាងខ្ញុំជាអ្នកមើលថាតើឯកសារនេះមកពីស21ឬក៏មកពីសម័យផ្សេងគឺនាងខ្ញុំជាអ្នកជ្រើសរើសដោយខ្លួនឯងអត់មានអ្នកផ្សេងទេThat is not completely answering my question, man of witness. My question is, specific document in hand, it's a digital copy. What methodology was present? What did you do to establish that that particular document was in fact...Coming from S21. In other words, how did you exclude that not someone in 1979 forged a document? How did you exclude that not someone in 1979 forged a document?ជាមួយនឹងអ្វីដែលនាងខ្ញុំធ្វើនៅកាយឡ័យសាឆាក្រមសង្កេតជាខ្ញុំនាងខ្ញុំ focus ទៅផ្ដោតទៅលើតែឯកសារបញ្ជីអ្នកទោសចូលអញ្ចឹងជាទូទៅនៅសម21គេមានក្បាលតម្រងគេដាក់បញ្ជីអ្នកទោសចូលហើយនឹងមានខលឹមហើយនឹងមានថែបប្រភេទនៃការសរសេរជាថែបវាថាវាយើងមើលយើងអាចដឹងថាឯកសារហ្នឹងគឺជាឯកសារស21ដោយសារតែទី1វាមានភាពចំណាស់ទី2ទោះជាវានៅក្នុង scan ក្នុង computer ដែលជា scan ឬក៏ជា copy ក៏ដោយប៉ុន្តែនាងខ្ញុំជឿជាក់ថាវាមានទម្រង់ខុសពីឯកសារដែលសម័យឥឡូវហើយនឹងខុសពីទម្រង់ឯកសារដែលមកពីមន្ទីរផ្សេងអញ្ចឹងមន្ទីរស21គឺមានទម្រង់របស់ឯកសារគេI understand that and I'm not disputing quite some documents have a certain layout and use of typography etc. But just one more time and then I'll move onដែលមានទម្រង់ជាក់លាក់នោះទេខ្ញុំសួរថាតើការិយាល័យរបស់លោកស្រីនេះអាចមិនរកបញ្ចូលនៅឯកសារមួយចំនួនដែរឬទេដែលឯកសារមួយចំនួនដែលថាជាឯកសារ drafted before the 7th of January 1970បានគេព្រៀងឡើងនៅមុនថ្ងៃ7មករា1979នាងខ្ញុំសូមបញ្ជាក់ម្ដងទៀតក្នុងបញ្ជីរបស់នាងខ្ញុំគឺមិនបានរាប់បញ្ចូលឯកសារដែលមុនឬក៏ក្រោយសម័យខ្មែរក្រហមជាពិសេសគឺឯកសារនៅស21 But then what is your definition of a contemporaneous document?អញ្ចឹងតើលោកស្រីកំណត់យ៉ាងម៉េចដែរថាឯកសារណាមួយជាឯកសារដែលវាមកពីសម័យកាលនោះជាទូទៅសម្រាប់បញ្ជីរបស់នាងខ្ញុំគេមានដាក់នៅខាងលើក្បាលបញ្ជីអ្នកទោសចូលអញ្ចឹងធម្មតាបើសិនជាសម័យមុននេះខ្ញុំមិនដឹងថាគេប្រើពាក្យយ៉ាងម៉េចទេ
ប៉ុន្តែសម្រាប់បញ្ជីដែលនាងខ្ញុំបានធ្វើឯកសារដែលនាងខ្ញុំជ្រើសរើសមកភាគច្រើនគឺនាងខ្ញុំយកបញ្ជីដែលអ្នកទោះចូលឬក៏មាន logo របស់សមន្ទីរស21ហើយឯកសារខ្លះក៏វាអាចអត់មានប៉ុន្តែយើងមើលទៅតាមសាញបានន័យថារបៀបនៃការធ្វើបញ្ជីនិងពេលខ្លះមានចុះហត្ថលេខាពីអ្នកធ្វើអញ្ចឹងនាងខ្ញុំអាចដឹងSorry, just trying to bring some order in here. Did you use any documents for the list that were created after 17 hours? No matter by whom. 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 No matter by whom.ដែលគេធ្វើក្រោយឆ្នាំ1979ហើយលោកស្រីយករៀបដាក់ក្នុងបញ្ជីដែរឬអត់នាងខ្ញុំសូមជម្រាបអង្គជម្រាបព្រះថាអត់មានទេ So to be very clear the only documents you used were such that were created between 75 and 79 no matter where you got them គេធ្វើឡើងនៅចន្លោះឆ្នាំ75ដល់79អញ្ចឹងមែនទេចាស់លោកប្រធាន And the other question that still appears to be open Hi សំណួរមួយទៀតដែលនឹងត្រូវសួរលោកស្រីតើការិយាល័យរបស់លោកស្រីឬក៏លោកស្រីផ្ទាល់នេះ to check if the documents that you were analyzing were actually really created between 75 and 79 Or did you just take the list as it came?នៅចន្លោះពីឆ្នាំ1975ទៅដល់79ឬក៏គ្រាន់តែទទួលបានឯកសារមកលោកស្រីជាបញ្ជីតែម្ដងនាងខ្ញុំគ្រាន់តែពិនិត្យមើលឯកសារទាំងអស់នោះមុននឹងដាក់ចុះនៅក្នុងបញ្ជីរបស់នាងខ្ញុំអញ្ចឹងឯកសារដែលនាងខ្ញុំបានដាក់បញ្ចូលទាំងអស់គឺឯកសារនៅចន្លោះឆ្នាំ75ដល់79ដែលជាឯកសារសម័យខ្មែរក្រហមជាពិសេសគឺឯកសាររបស់មន្ទីរស21 But you came to this conclusion on the basis of the data on the document. លោកស្រី You didn't do any forensic analysis of the ឯកសារណាមួយគឺអាស្រ័យតែទៅលើចំណងជើងការបញ្ឆេះរបស់ឯកសារមិននិយាយលោកស្រីមិនពិនិត្យផ្ទៀងផ្ទាត់ទៅលើខ្លឹមសាររបស់ឯកសារទេមែនទេ Looking at your face obviously the question isn't clear Let me repeat ហាក់បីដូចជាថាសំណួរនេះមិនច្បាស់ទេខ្ញុំសួរឡើងវិញ You only use documents created between 75 and 79 នៅចន្លោះឆ្នាំ75ដល់ 79 Because the dates on the documents សារតែកាលបរិច្ឆេទនៅលើឯកសារទាំងនោះ between 79 Is this correct? ឯកសារដែលចូលការបរិច្ឆេទចន្លោះ75ដល់ 79 Take these documents ឬក៏ថាមានអ្នកម្នាក់នៅក្នុងក្រុមការងាររបស់លោកស្រីយកឯកសារនឹងមកពិនិត្យមើលហើយទៀងផ្ទាត់ហើយមានប្រើបច្ចេកទេសណាផ្សេងទៀតដែរឬទេនាងខ្ញុំពិនិត្យទៅលើឯកសារទៅតាមរបៀបនិងការបរិច្ឆេទរបស់ឯកសារនៅចន្លោះឆ្នាំ75ដល់ 79 ខុសពីនេះគឺនាងខ្ញុំអត់មានបានប្រើបច្ចេកទេសអីផ្សេងខុសពីនឹងទេប៉ុន្តែយោងទៅលើទម្រង់នៃការធ្វើឯកសារទាំងនោះ Over to you. But what if I may follow upup. What if there was no date on the document? Did you just assume that because you requested it, it must be taken from the document? ឯកសារទេមែនទេមុននឹងកំណត់ថាឯកសារណាវាមកពីណាមកពីស21ឬក៏យ៉ាងណានោះក៏ដោយគឺមើលតែការបរិច្ឆេទចឹងមែនទេនាងខ្ញុំពិនិត្យទាំងអស់បានន័យថាមើលទាំងទម្រង់នៃឯកសារមើលការបរិច្ឆេទមើល logo ឬក៏មាន
chia hạt lệ kha đồ bó ở mình tì xong một phây muối vì bộ cân lực xong một phây muối mơ tầng ca bà rạch hạt bì bố bê khá bà sân chìa dương phân bẹ tờ lơ tà ca bà rạch hạt ai miên ca phong trần lòng đài chúng ca còn ai trần lòng đã chật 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 muốn chật ấy có ai miên đài chẳng nên khi mình mên phân tờ lơ ca bà rạch hạt này ai cả xá cứ mơ tầng ọ bà nê tha tầng đập biếp này ca thơ đập biếp thay ban đi thay là biệt tùm rong này cả, từ xe nắng về chia lẹ cả nè, sắm máy không máy cả hóm, hai miền ở tầng mình ti sau mà phay muôi nơi pì lơ, lúc có ai bị khám miền sinh nhẹ là bỏ nè, đại ban thưa ai cả xa nắng được nè, đại ban từ tù ai cả xa nắng, hai miền chung một bộ quần là pì cả How do you, Madam Witness, differentiate between a document from S21 and a document from, for instance, a division prison or a zone or district security center? ថ្នាក់ស្រុកឬមន្ទីរសន្តិសុខថ្នាក់ណាមួយលោកស្រីញែកឲ្យដាច់ពីគ្នាបានដោយរបៀបណាដែរជាទូទៅដំបូងបំផុតគឺយើងមើលទម្រង់ខាងលើនៃឯកសារបានន័យថាសម្រាប់នាងខ្ញុំគឺធ្វើតែបញ្ជីមកពីស21អញ្ចឹងជាទូទៅមាន logo ខាងលើដាក់មន្ទីរស21ហើយនឹងមានចំណងជើងថាជាបញ្ជីអ្នកទោសចូលឬបញ្ជីអ្នកទោសបញ្ជូនទៅណាអញ្ចឹងអាហ្នឹងទី1សម្រាប់នាងខ្ញុំដែលនាងខ្ញុំធ្វើហើយនាងខ្ញុំជ្រើសយកទី2តកតងនឹងបញ្ជីដែលមកពីខាងរបៀបថាមកពីតាមតំបន់តាមអីហ្នឹងគឺគេមានសាញរបស់គេផ្សេងទៀតអញ្ចឹងនាងខ្ញុំអាចបែងចែកដាច់រវាងបញ្ជី2ហ្នឹងខុសគ្នាWell, let's make it concrete then. I would like to hand a binder that we have prepared for the witness with some documents, underlying documents, documents that we are also able to show on the screen. And while discussing these documents, I have some questions.បាទនៅពេលដែលកំពុងតែរៀបចំឯកសារនេះគឺថាយើងខ្ញុំមានសំណួរបន្តទៅទៀតដែរបាទអរគុណអនុញ្ញាតfor the partiesមេធាវីសម្រាប់ភាគីដទៃទៀតឧទាហរណ៍ដំបូងរបស់ខ្ញុំលោកស្រីសាសីលោកស្រីនឹងឃើញនៅក្នុងកម្រងឯកសារនេះហើយគឺមានលេខរៀងទី1ឯកសារ E3/09853E3/2016 Madam Witness, have you been able to find examples and maybe we can start by putting E3/9850 on the screen? For your background, Madam Witness, and then you will understand my question. We believe that these are documents or examples of documents without any...S21 label or reference ដោយមិនមានឯកសារយោងណាមួយបញ្ជាក់ថាវាមកពីស21ឬក៏មិនមានដាក់ចំណងជើងណា logo ណាថាបញ្ជាក់ជា logo មកពីខាងស21នោះទេ is now on the screen maybe we can start with that document ឯកសារ3/9850 if I am មាននៅលើអេក្រង់ហើយ directly from my Khmer colleaguesThere is no reference to the letter and numbers S21 at all. How did you establish, for instance, that this particular document is in fact an S21 document? អញ្ចឹងសំណួររបស់ខ្ញុំសួរថាតើឯកសារនេះពិតជាឯកសារមកពីស21មែនឬ?
នាងខ្ញុំសូមបញ្ជាក់ថាឯកសារនេះពិតជាមកពីស21ពួកគាត់គឺជាបញ្ជីអ្នកទោសចូលនៅថ្ងៃទីអញ្ចឹងបានបញ្ជីអ្នកទោសចូលប្រចាំថ្ងៃដោយយោងទៅលើទី1គាត់ប្រើឈ្មោះដើមពួកសម័យយើងឥឡូវគេប្រើឈ្មោះដើមគេប្រើនាមតកោនាមកូននាមទី1ទៅតាមទម្រង់ type នៃរបៀបប្រើឈ្មោះហៅក្រៅអាយុភេទមកពីជាទូទៅសម័យយើងឥឡូវគេអត់ប្រើពាក្យមកពីទេគេប្រើអីផ្សេងតែសម្រាប់ក្នុង type ហ្នឹងគឺគេប្រើមកពីនិងជាពិសេសទូននាទីប្រើនាទីគេអត់ប្រើទូននាទីទេសម័យឥឡូវគេអាចប្រើទូននាទីឬប្រើពាក្យអីផ្សេងទី1សំដៅទៅលើ type ទី2គឺសំដៅទៅលើ column របៀបប្រើនៃ column របស់ឯកសារហ្នឹងគឺវាមានលក្ខណៈខុសពីបតត column រឹមហ្នឹងគឺវាខុសពីឯកសារដែលផ្សេងទៀតហើយខ្ញុំសូមជម្រាបថាឯកសារប្រភេទនេះមានច្រើនណាស់នៅក្នុងបញ្ជីរបស់នាងខ្ញុំដោយសារតែវាជាបញ្ជីអ្នកទោសចូលBut how did you exclude the possibility that there wasn't some other security center using the exact format? I don't know if it's an exact format from 2021, but it's an exact format from 2021.បើសិនជាឯកសារហ្នឹងជាបន្ទបើសិនជាអញ្ចឹងខ្ញុំពិបាកឆ្លើយព្រោះអីវាអត់មានឯកសារបរិຫານណាដើម្បីស្រួលពយល់ប៉ុន្តែតាមបទពិសោធន៍ដែលនាងខ្ញុំធ្លាប់ធ្វើគឺជាទូទៅគឺមានទម្រង់ខុសពីទម្រង់មន្ទីរស21Well, I used one example and I showed you E3/9853. នាងខ្ញុំសូមជម្រាបម្ដងទៀតទៅតាមបទពិសោធន៍ដែលនាងខ្ញុំធ្លាប់ធ្វើឯកសារតាក់ទងនឹងបញ្ជីស21បានន័យថាតាក់ទងនឹងបញ្ជីអ្នកទោសចូលអញ្ចឹងមើលទៅតាមទម្រង់ប្រភេទនៃឯកសារទម្រង់នឹងចង់សម្ដៅលើថារបៀបនៃការសរសេរហើយសម្រាប់អ្នកគុកឧទាហរណ៍ដូចជាគុកនៅក្រាំងតាច័ន្ទឬក៏គុកអីផ្សេងទៀតគេមានទម្រង់ផ្សេងមួយទៀតមិនមែនជាទម្រង់បែបហ្នឹងទេWell, let me move to another example. That is your example number 2 in your binder. It's presented as E3/9853. បាទសូមបញ្ចាំងនៅលើអេក្រង់ផង E3/1089 គឺឯកសារនេះមានយកថាជាឯកសារមកពីស21ឯនោះទេគាត់អន្តរដាក់ថាអតីតតាហានលន់មានចំណងជើងដាក់ថាអញ្ចឹងសូមបញ្ចាំងនៅលើអេក្រង់Here it is. Number 4 maybe in your binder.
បាទឯកសារនៅក្នុងកម្រងឯកសារអាចមានលេខអេរៀងទី4 Maybe just have a look there's some confusion as to the example បាទជិះអាចមានភាពច្បុកច្បល់ទៅនឹងលេខអេរៀងក៏ថាបានយើងនៅពិនិត្យមើលពេលជប់ប្រាក់តែឯកសារ E3 លើ 1398 This is a document without any reference ឯកសារនេះអាចមាននិយាយយោងថាជាឯកសារមកពីស21ឯនោះទេthe law no regime there ក៏តែមានសរសេរថា my question is អតីតទៀន law no this is an S21 document សំណួររបស់ខ្ញុំសួរថាបើអញ្ចឹងតើលោកស្រីធ្វើម៉េចទៅអាចដឹងថាវាជាឯកសារមកពីស21 នាងខ្ញុំសូមជម្រាបថាក្នុងឯកសារនេះគេដាក់ឆ្នាំ1177កំណត់បញ្ជីកត់ឈ្មោះអ្នកទោសប្រចាំឆ្នាំអត់មានឃើញដាក់ថាអតីតតាហ៊ានលុននុលLet me ask you, but let me ask, Madam Witness, how do you know that this is in fact an S21 document? In case of S21-3-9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 -3
សម្រាប់នាងខ្ញុំនាងខ្ញុំគិតថាឯកសារនេះគ្រាន់តែជាកំណត់ហេតុមួយរបស់អ្នកកាន់បញ្ជីប៉ុន្តែនៅក្នុងបញ្ជីរបស់នាងខ្ញុំខ្ញុំគិតថាអត់បានប្រើឯកសារនេះទេទី1ទី2នាងខ្ញុំសូមជម្រាបថាឈ្មោះនៅក្នុងបញ្ជីនេះពិតជាឈ្មោះអ្នកទោសនៅស21មែនពីព្រោះឈ្មោះពួកគាត់ខ្ញុំធ្លាប់បានឃើញពីមុនមកប៉ុន្តែសម្រាប់នាងខ្ញុំគិតថាឯកសារនេះគ្រាន់តែគាត់ទៅសេព្រៀងអ្នកដែលទៅសេហ្នឹងគឺទៅសេព្រៀងសម្រាប់វាយជាឯកសារជួក្នុងកុំព្យូទ័រហើយគាត់ប្រើกระดาษនៅសម័យលន់ណុលមែនប៉ុន្តែគ្រាន់តែជាกระดาษទេមិនមែនឯកសារហ្នឹងទេគឺគាត់ទៅសេដៃផ្ទាល់ខ្លួនដើម្បីបញ្ជាក់ដើម្បីវាយជួក្នុងកុំព្យូទ័រក្នុងអារបៀបអង់គ្លេសលេខសម័យនោះតែប៉ុណ្្នឹងតែឈ្មោះរបស់ពួកគាត់នៅក្នុងលីសរបស់នាងខ្ញុំមែនប៉ុន្តែនាងខ្ញុំអត់បានប្រើឯកសារហ្នឹងទេសូមជម្រាបWell, I'm not sure if I understood correctly everything you said, but you have used this particular document in your list, more specifically in your list number 1968, you use this particular document for a prisoner named Hing Sokom. So again, I'm still not sure if I understand why are you saying that this is a S21 document. Why ban che luk srei aich kamnot tha aikasa ni che aikasa mok pi so 21. Thank you, Mr. President. I don't know if Council gave her the OCIJ number reference. The OCIJ number for this person is 1968. And if you look there, you'll see that in addition to the
document that council is questioning for about there are three, at least three other S21 records that are listed for that prisoner. Madam Witness, and the question remains, why did you use this document as a source for your list? Why is it in S21 ហើយចាត់ទុកវាថាជាឯកសារមកពីស.21ទៅបាននោះ សំណួរនេះផ្ទុយគ្នានឹងមួយចម្លើយចម្លើយគាត់ថាអត់គាត់ប្រើប្រាស់ឯកសារនេះយោងធ្វើជាមូលដ្ឋានធ្វើក្នុងបញ្ជីរបស់គាត់ទេហើយលោកថាមានក្នុងបញ្ជីធ្វើបញ្ជាក់ផុសតាងដើម្បីឲ្យគាត់ចោលពីចំណុចដែលថាមានបញ្ជីព្រោះឥឡូវគាត់ថាអត់មានទេគាត់ប្រើប្រាស់ឯកសារនោះធ្វើជាមូលដ្ឋាននៃបញ្ជីជំរឿនអ្នកទោសថ្មីនឹងមន្ទីរសន្តិសុខស.6ទេអញ្ចឹងវាផ្ទុយគ្នាហើយឲ្យលោកនឹកទៅសួរតដែលវានឹងជាផ
I don't think so, Mr. President, unless you know all the entrances by heart. But if you have a look at your laptop, maybe, Madam Witness, and look at your entrance 1968 in your Excel sheet. And see that this particular document is being used for listing Hing Sokom. Maybe it will be helpful if you look at your list 675. Have you found it? Nick Chum Nata Rock Mton Khoi. Well, to prevent further problems, we have a number in your Excel sheet you made. It's entry number 1968 for a prisoner named Hing Sokom, and as a source for this particular person being a prisoner, I understand that you have used E3/10398. My question is, why have you used that document? គាត់ឈ្មោះ ហិង សុខុម មែន អត់ Correct មេធាវី ត្រឹម ត្រូវ ហើយ លោក ស្រី ប៉ុន្តែ នៅ ក្នុង បញ្ជី របស់ នាង ខ្ញុំ មាន លេខ នៅ ក្នុង បញ្ជី របស់ នាង ខ្ញុំ ដូច ជា អត់ មាន ឯកសារ នឹង ទេ ទី 1 ទី 2 នាង ខ្ញុំ បាន ពិនិត្យ មើល ឯកសារ ដើម ដែល លោក បាន ផ្ដល់ ឲ្យ គឺ អត់ មាន ឈ្មោះ គាត់ នៅ ក្នុង នឹង ដែរ I'm not sure where things go wrong, but let me revisit the issue after the break and I'll move on. ខ្ញុំ គិត ឃើញ ថា មិន មាន អ្វី ខុស ឆ្គង មិន ត្រឹម ត្រូវ ទេ យើង នៅ ពិនិត្យ ឡើង វិញ ពេល ជប់ សម្រាប់ Mr. President, I think the problem may be that the witness is using her original version, so she's looking at a list
that probably only has the DC CAM numbers on it. So the DC CAM number for what is E310398 is D14825. So I think perhaps it might be necessary. I know that we created a version of the list where we added E3 numbers, but it may be necessary for this purpose that council reference both the DC CAM number, because then she would be able to see that in the list. I'm not sure if I follow, Mr. President. We have been using these Excel entry numbers for the time, and these are unique numbers. They are running from 1,000, from 1 till 15,102. So I presume that if I refer to the Excel entry number, that is to the witness, because she made that list already. The problem is not the number on the OCI list, it's the E3 number. You asked the witness whether she used E3/10398. She's looking at a list probably that only has the DC CAM number, so she doesn't see that E3 number, E3/10398. She sees that's not correct, because I gave her a physical copy. So she actually has it in front of her. I mean, she's not disputing the fact that she has that physical document in front of her. In looking at her spreadsheet, you asked her whether she used that in her spreadsheet. Her spreadsheet only has, I'm guessing the one she's looking at only has the DC CAM number, not the E3 number. Councillor Kusumpantin was so kind to provide me a DC CAM number then. D148825. Oh, it's my team. Maybe that will help. This doesn't change the fact that it is still puzzling, Mr. President. Why do you not have the unique entry number? Or so you assume. Can I intervene? Is there anything beside the fact that this name appears on this document that makes you believe
that this document was created in S21 between 75 and 79, or is the only indication this name which is corroborated by this document? ហើយ ក៏ សន្និដ្ឋាន អញ្ចឹង ទៅ តែ ម្ដង ឬ យ៉ាង ណា ទី 1 នាង ខ្ញុំ ពឹង ពាក់ ទៅ លើ ឈ្មោះ ដែល គាត់ មាន ដំបូង នៅ ក្នុង បញ្ជី ស បាន នេះ ថា បញ្ជី អ្នក ទោស ចូល បន្ទាប់ មក ទៀត ទម្រង់ នៃ ការ ទសេរ របស់ អ្នក ទសេរ ចោះ អ្នក ចោះ ឈ្មោះ របស់ អ្នក ទោស ទម្រង់ នៃ ការ ទសេរ របស់ គាត់ Hi, Nung, Robib, Kalum, the Quad Ban, Rip Chum, Ruchis Rack, Doj Nuknong, Tumrong, the only lake, the Quad Ban Vai, Kutumrong, the Knee, Tumin Smooth Dam, Smooth Pry, Mintunity. Hi, away there's some can with it, Coop and Chet Hatch, Mun Akasa. Ku net tosh chicharan, throw the Minchum Nun Akasa, net tosho. Look at Mun Akasa, the Quad Ban Chloe, Nung away, the Kate Bansu. Nikuji away the Ninkum, Dung. The time Akasa, the Ninkum Ban Kern. បាទអរគុណបាទអរគុណច្រើនឥឡូវនេះដល់ពេលសម្រាប់ហើយអំពីការសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង 10 កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលការត្រូវរួមរាប់ដល់កន្លែងសម្រាប់នៅប្រុកទូរងចាំអ្នកតាក់សីដល់តាក់សីរួមនេះរួមទាំងមន្ត្រីច្បាប់នៃកិច្ចការសង្កេតនិងឲ្យអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដោតធ្វើកម្មក្នុងបន្ទប់សន្និការនេះវិញនៅវេលាម៉ោង 10 កន្លះសម្រាប